ហេសួស្តីអ្នកនេះវីដេអូលើកនេះគឺតោស្តាយថ្មីគឺអេដមីននឹងរីវីវឧបករណ៍2តែម្ដងមួយឧបករណ៍ scan ទំនើប Ansel model FA1000 និងមួយទៀតយើងមានឧបករណ៍ digital multimeter ទំនើបផលិតដោយក្រុមហ៊ុន Innova Barmeric model 3320โอเคนะน้องๆนี่ลือนั้นធ្វើវីដេអូ style ថ្មីតែម្ដងគឺវីដេអូមួយ review ឧបករណ៍ដល់ទៅ2វាជាឧបករណ៍ដែលជួយដល់អ្នកនាងបានច្រើនមែនតើទី1គឺយើងមានឧបករណ៍ scan Ansel FX1000 ដែលបញ្ចូលកម្មវិធីពិសេសសម្រាប់ Toyota និង Lexus ទី2ឧបករណ៍ digital multimeter ទំនើបរបស់ប្រទេសអាមេរិក brand Innova របស់អាមេរិកនៅនេះឃើញត្រូវតាមមែនតើវាមកជាមួយនឹងសមត្ថភាពដែលអាចវាស់ DC volt ដល់ទៅ600 voltវ៉ា AC Voltage នៅឃើញវ៉ាអូមវ៉ា Current Milliampere បានដល់ទៅ200 Milliamp វ៉ា Jolt វ៉ា Continuity នឹងគឺវាអាចវ៉ាចរន្តធំបានដល់ទៅ10 Ampere ហើយវាក៏មកជាមួយនឹងនៅឃើញបាតេរី Load មានចង់ព្រោះអគុយឲ្យរថយន្ត 12 Volt អញ្ចឹងវានឹងប្រាប់ Indicate Light នេះប្រាប់ថាបើសិនជាអគុយនឹងវាពេញវាប្រកដីវានឹងប្រាប់សញ្ញា Chris ហើយនៅឃើញគឺនៅលើមកទីមែនហ្នឹងមាននិមិត្តសញ្ញាណែនឃើញគឺវាមកជាមួយនឹងរុន3 com 3មាន com ហើយនឹង terminal មួយនេះគឺអ្នកនេះអាចប្រើប្រាស់វាសម្រាប់វ៉ាស់ volt ohm milliamp jolt continuity ហើយនឹងអាគុយ battery មិនអ្នកនេះចង់វ៉ាស់ចរន្តធំបានដល់10 ampere អ្នកនេះអាចដក prop មួយខាងនេះមកដាក់នៅខាងនេះបន្តមកទៀតគឺ admin នឹងធ្វើ test សាកល្បងវ៉ាស់ប្រព័ន្ធសាកអាគុយថាតើវាសាកអត់ហើយនឹងមើល voltage drop របស់ឧបករណ៍ហ្នឹងគឺ admin កាច់មកអ្នកនេះឃើញគឺវាមកជាមួយនឹង spec អូនក៏មកបច្ចេកទេសមកកាច់សិនគឺកាច់ DC Voltage នៅនេះដឹងអញ្ចឹងអេដមីនកាច់មក DC គឺបោកប៉ាបោកគឺនៅឃើញ Voltage បោកអាគុយរថយន្តគឺ 12.6 V តោះវាជាបច្ចេកទេសយ៉ាងណានៅឃើញគឺ Digital Multimeter បង្ហាញ 14 V គឺ Alternator សាអាគុយជាធម្មតាយ៉ាតោះតាមមែនតើហើយងាយស្រួលប្រើទូចងាកមកដល់ឧបករណ៍ scan យើងវិញគឺ Ansel FX1000 ហ្នឹងគឺឧបករណ៍ scan នេះ shipping មកអត់ជាមួយនឹងថ្មហ៎វាអត់ build ថ្មគ្រាន់តែ download ចូលឡានទៅវាប្រើអាគុយរថយន្តថាមពលពីឡានដើម្បី power វាតែម្ដងដើម្បីកាត់បន្ថយចំណាយហើយអ្នកនេះអាចទិញវានៅក្នុងតម្លៃធូរថ្លៃមែនតើមកជាមួយនឹង display នេះស្រស់ស្អាតមែនតើហើយវាមកជាមួយប៊ូតុង direction ឡើងលើចុះក្រោមឆ្វេងស្ដាំនិង OK និងបូកហើយនឹងសញ្ញាប៊ូតុង FN គឺ Ansel FX1000 ហ្នឹងគឺមកជាមួយនឹង software ពិសេសមែនតើសម្រាប់ Toyota និង Lexus ដែលវីដេអូហ្នឹង admin នឹងអនុវត្តប្រើប្រាស់វាទៅលើរថយន្ត Toyota និង Lexus នៅនេះឃើញបញ្ហាអេឡិចត្រូនិកបញ្ហាប្រព័ន្ធ frank ABS ប្រព័ន្ធ off leg ប្រព័ន្ធ hybrid ប្រព័ន្ធ electronic ជាច្រើនដែលបំពាក់នៅលើ Toyota Lexus នៅនឹងនេះចូលមកកន្លែង diagnosis នៅនឹងនេះឃើញគឺវារចនាឡើងដោយបញ្ចូលកម្មវិធីពិសេសមែនតើសម្រាប់ Lexus និង Toyota ខាងលើ Toyota ហើយមានពាក្យ auto scan និង system select អញ្ចឹងអាពាក្យហ្នឹងបានន័យថា admin បើសិននៅនឹងនេះចូលទៅ auto scan បានន័យថា scan គ្រប់ប្រព័ន្ធរបស់ម៉ាស៊ីនហើយបើចូលទៅ system select បានន័យថាអ្នកនរគ្នាជ្រើសរើសយកប្រព័ន្ថ scan នៅលើបច្ចេកវិទ្យារថយន្តដំណើរសប្តាហ៍ថ្ងៃគឺវាបែងចែកប្រព័ន្ធជា3ធំធំគឺមានប្រព័ន្ធ power train បានន័យថាប្រព័ន្ធម៉ាស៊ីនហើយនិងប៉ប្លេកប្រព័ន្ធ chassis បានន័យថាប្រព័ន្ធក្រោមតួហើយនិងប្រព័ន្ធ body បានន័យថាប្រព័ន្ធតួអញ្ចឹងឧទាហរណ៍បើសិនជា admin ចង់ចូលទៅ scan ប្រព័ន្ធ chassis admin ចូលទៅ chassis នៅនឹងឃើញវានឹងបង្ហាញអ្នកនរគ្នាអាចជ្រើសរើសយកប្រព័ន្ធ scan ជាច្រើនដូចជាមានប្រព័ន្ធ ABS ប្រព័ន្ធ four wheel drive ប្រព័ន្ធ high pressure motor systemអលឺដែល parking brake air suspension ផងដែរអ្នកឃើញគឺមានច្រើនមែនតើដល់ទៅ19អ្នកឃើញនៅខាងលើនេះឧបករណ៍ scan អ្នកឃើញនៅលើ display វាកំពុងតែ scan ប្រព័ន្ធម៉ាស៊ីនគឺ ECT ប្រព័ន្ធ hybrid control ប្រព័ន្ធអាគុយ hybrid HV battery វាកំពុងតែ scan ប្រព័ន្ធ cruise control ABS system និង VSC high pressure motor system ក៏អាច scan ផងដែរ scan បបលេខមិនទាន់ត្រជាក់អ្នកឃើញគឺគ្រប់ប្រព័ន្ធដែលរថយន្តនឹងបំពាក់មកជាមួយគឺ scan បានទាំងអស់តែ scan បានអេមិនចុចអូខេវានឹងបង្ហាញដូចនេះគឺវានឹងបង្ហាញលេខកូដបញ្ហាឧទាហរណ៍ឡានមួយនេះគឺវាបញ្ហាម៉ាស៊ីនអត់មានបញ្ហាទេប៉ុន្តែវាមានបញ្ហាប្រព័ន្ធ hybrid control ណែនឃើញវានឹងបង្ហាញលេខកូដបញ្ហាហើយអ្នកទាំងនេះអាច search លេខកូដបញ្ហានៅលើអ៊ីនធឺណិតអំពីបញ្ហារបស់ម៉ាស៊ីនអ្នកនរគ្នា FX1000 ហ្នឹងក៏វាមកជាមួយនឹងមុខងារធ្វើ test live data active test និង special function ផងដែរអ្នកនរគ្នាបានមើលនៅលើឧបករណ៍ហ្នឹងគឺវាមានអ្នកនរគ្នាអាចអានលេខកូដបញ្ហាអាចលុបលេខកូដបញ្ហាអាចមើល live data ឬក៏ read data stream active test ឬក៏ special function special function ហ្នឹងគឺអ្នកនរគ្នាអាចប្រើឧបករណ៍ scan ហ្នឹងទៅ reset ប្រព័ន្ធ frank electronic ប្រព័ន្ធ boom ឡើងចុះប្រព័ន្ធប្រេងម៉ាស៊ីនផងដែរអ្នកនរឃើញគឺអាចមានសាកទៅចូលទៅមើលឲ្យអ្នកនរគ្នាមើល live data stream គឺពេលមានចូលទៅកន្លែង live data គឺវាមានសមត្ថភាពអាចមើលបានគ្រប់ប្រព័ន្ធគ្រប់ប្រព័ន្ធប្រតិបត្តិការរបស់ម៉ាស៊ីននៅឃើញគឺមាន engine speed មាន sensor ជាច្រើននៅឃើញវាឲ្យជាចំណុចណីមាន my airflow sensor មាន sensor ទងទឹកមានអាគុយផងដែរយេនៅឃើញគឺមានដល់ទៅនៅឃើញអាចប្រ
ើប្រាស់វាមើលគ្រប់ប្រព័ន្ធ sensor គ្រប់ប្រព័ន្ធដំណើរការរបស់ម៉ាស៊ីនបូករួមទាំងម៉ាស៊ីនបបលេខ hybrid និងប្រព័ន្ធ electronic ផងដែរអ្នកនេះឃើញ wow ដែលដូចឯងមានបានយ៉ាងចឹងគឺវាផលិតមកបញ្ចូលកម្មវិធីពិសេសមែនតើសម្រាប់រថយន្ត Toyota និង Lexus ដល់នោះនេះងាកមក digital multimeter របស់យើងវិញ Innova 3320ហ្នឹង admin នឹងធ្វើតេសសាឡបងវាស់អូមម៉ូដែលជាឧទាហរណ៍ជាក់ស្ដែងគឺយើងដោះ sensor ធុងទឹកនៅនេះឃើញគឺ cold land temperature sensor ដែលវាជាប្រភេទ resistant negative coefficient resistor អញ្ចឹងវាមាន resistor ក្នុងស្រាប់អញ្ចឹងឃើញ sensor ធុងទឹកហ្នឹងគឺវាមានប៉ូល2នៅនេះឃើញហើយ admin កាច់មកអូមប្រើ digital multimeter innova 3320ហ្នឹងតែឃើញ display វាបង្ហាញគឺ automatic mega ohm គឺបានន័យថាវាមានសមត្ថភាពស្ពេចដែលអាចឲ្យនៅក្នុងនេះ wash resistor ធំមែនតើកុំបារម្ភតែនៅ resistor គឺ admin wash វាតែម្ដងគឺនៅឃើញយ៉ាងនេះឃើញគឺវា automatic គឺវាប្រាប់ខាងលើ digital multimeter ហ្នឹងគឺ kilo ohm 1.43 គីឡូអូមនៅនេះឃើញអូខេអ្នកនរគ្នាដូចអ្នកនរគ្នាបានមើលលើវីដេអូមួយនេះគឺវាមានរៀងទូចហើយសមត្ថភាពវាហ្នឹងគឺប្រកែមែនតើ Ansel FX1000 បញ្ចូលកម្មវិធីពិសេសសម្រាប់ Toyota Lexus នៅនេះក៏អាចប្រើប្រាស់វាទៅ scan LAN ផ្សេងពី Toyota Lexus បានដែរបើសិនជាអ្នកនរគ្នាមានបញ្ហាម៉ាស៊ីនលួចឆេចគឺវាមកជាមួយនឹង software ដែល OBD2 version 3.0 ជាសម្រាប់ digital multimeter វិញគឺវាមានសមត្ថភាពធ្វើការងារបានច្រើនមែនតើសម្រាប់ការវាស់គ្រឿង electronic ម៉ាស៊ីនវាស់ sensor វាស់ប្រព័ន្ធអាគុយវាស់សាកវាស់ load ផងដែរឃើញគឺមានភាពស្អាតដូចនេះហើយងាកមក Ansel X1000 វិញហ្នឹងគឺវាមិនមែនមកជាមួយនឹងឧបករណ៍ scan ទេអ្នកនឹងឃើញលើវីដេអូមួយហ្នឹងគឺមកជាមួយនឹងប្រអប់មួយជាមួយនឹងខ្សែ OBD2 ហើយនឹង special case អ្នកនឹងឃើញគឺ box វាស្អាតមែនទេប៉ុកខ្មៅមួយហ្នឹងនៅខាងក្រោមប្រអប់ Ansel X1000 ហ្នឹងគឺអ្នកនឹងអាចដាក់ multimeter បានអ្នកនឹងឃើញគឺមានដាក់ multimeter Innova Joe អ្នកនឹងឃើញ yes ហើយ scan នឹងពីលើ wowបាត់វាបាទអូខេអ្នកនរគ្នាអរគុណច្រើនសម្រាប់មើលវីដេអូមួយហ្នឹងហើយបើអ្នកនរគ្នាត្រូវការឧបករណ៍ scan Ansel FX1000មួយហ្នឹងនិង digital multimeter ទំនើបរបស់ប្រទេសអាមេរិក Innova 3320អ្នកនរគ្នាអាចតាក់ទងលេខទូរស័ព្ទលើវីដេអូមួយហ្នឹងបានឬក៏ឆាត Facebook page របស់ពួកយើងអរគុណច្រើនសម្រាប់មើលវីដេអូមួយហ្នឹងជួបគ្នានៅវីដេអូក្រោយទៀតជាមួយនឹងការ review ឧបករណ៍ជាច្រើនបំរើឧស្សាហកម្មជួសជុលរថយន្តជួបគ្នានៅវីដេអូក្រោយអរគុណច្រើន